បាទសួស្តីអ្នកទាំងអស់គ្នាជួបជាមួយនឹងខ្ញុំបាទ Channel សំចម្រើនជីវិតតតតជាមួយនឹង Microsoft Excel ហើយកម្មវិធី Excel នៅក្នុងថ្ងៃនេះខ្ញុំលើកយកពីរបៀបនៃការរៀបចំជា invoice នៅក្នុង Microsoft Excel តែម្ដងអញ្ចឹងរបៀបនៃការធ្វើ invoice ខ្ញុំមានគំរូអញ្ចឹងselect មើលគំរូនេះជាគំរូដែលថាយើងនឹងរៀបចំដើម្បី edit ដើម្បីកែសម្រួលនៅក្នុង Excel ម្ដងហើយវាមានចំនួនតិន្ន័យនៃការកែនីអញ្ចឹងយើងនឹងកែនីដាក់ total ដាក់រូបមន្តនេះផ្សេងៗចូលទៅក្នុង Excel វិញរបៀបធ្វើដើម្បីកុំឲ្យខាតពេលយូរយើងនេះតែម្ដងចាប់ផ្ដើមយើង copy រូបនឹងតែម្ដងនេះដាក់ចូលទៅក្នុងនឹងរួចហើយខ្លឹមសារនៃការរៀបចំចូលទៅក្នុង Excel យើង copy នេះនេះក្រុមហ៊ុនអានេះជាគំរូព្រោះជាទូទៅនៅពេលដែលលោកអ្នកជាលក្ខណៈសាមញ្ញក៏អាចប្រើវិធីសាស្ត្រនេះបានដើម្បីយកមកប្រើយកមករស់ស៊ីធ្វើអាជីវកម្មលោកអ្នកឲ្យកាន់តែប្រសើរឡើងអញ្ចឹងរៀបចំ invoice ដោយខ្លួនឯងនៅក្នុងកម្មវិធី Word ងាយស្រួលទេមិនលំបាកទេនៅក្នុង Excel អញ្ចឹងនេះនឹងដាក់អាសយដ្ឋានដាក់លេខទូរស័ព្ទឬក៏អីមក copy paste មកយើងវាយអត្ថបទនឹងបញ្ចូលតែម្ដងអញ្ចឹងដោយសារតែខ្ញុំមានអត្ថបទនឹងស្រាប់អញ្ចឹងខ្ញុំ edit តិចតួចបានហើយមួយទៀតទៅលើចំណុចនេះinvoice ចំណងជើងណាចំណងជើង invoice copy ហើយ paste មកចំណងជើងដាក់ត្រង់មួយនេះហើយក៏ control z control z ទៅវិញដាក់ត្រង់ចំណុចនេះដល់ទៀត copy paste ចំណុចនេះមកហើយបន្ទាប់ពីនោះមកយើងមានប្រមាណក្លោនដែលត្រូវដាក់អញ្ចឹងនៅក្នុងនេះកម្មវិធីមាន1 2 3 4 5 5អញ្ចឹងយើងត្រូវបង្កើត table ដែលមាន5កលឹមហើយ3 4 5 row ហ្នឹងទៅ1 2 3 4 5នេះ2 3 4 5បាទហើយបង្កើតកលិតនឹងមកដាក់ table ជា format cell បាទ border ជួរអូខេរួចទៀតពីនេះមកយកមកដាក់នេះវិញហើយក្បាលលើជាលក្ខណៈនៃការកំណត់ជា item នេះ copy តែម្ដងទៅអ្នកវាបញ្ចូលក៏បានដែរនេះ1 2 3 copy ហើយចូលមកក្នុងនេះមកនេះវាស្រួលហើយនេះវាកម្លៀតពេកដាក់មកនេះមកលេខ1 2 3 4 5បាទកំណត់ align នៅកណ្ដាល description ជាតន្ន័យដែលលក្ខណៈដែលយើងអាចបករាយការពីតំណែងពីមុខតំណែងរបស់យើងហើយចំនួនមុខតំណែងដែលយើងត្រូវមានហើយយើងដាក់មកហើយចំនួន quantity យើងអាចបន្ថយតិចមក right ក៏ថយតិចដែរទៅមិនសមរម្យត្រង់ចំណុចហ្នឹងបាទ amount ក៏ចឹងដែរអាចសេរីមកសំរុំតិចទៅបាទហើយក្បាលលើត្រូវមានកាលបរិច្ឆេទជាមួយនឹង date ចូលទៅក្នុងនេះមកមានចំនួន client date ឯហ្នឹងដាក់មកនេះតាមចំណុចនេះអូខេលើហើយលើហើយលើហើយខាងយើងដាក់ឡើងនេះ
that invoice number ការបកឆែតជាមួយនឹងលេខនៃ invoice ហើយមួយទៀតអតិជនលេខបាអតិជននេះ number client name ឬក៏ phone client name និង client phone number copy ហើយយកមកផាសមកទៅថយមកបាទនេះក៏បថយដែរមកលើកទីទៀតថែមវិញបាទសម្រុំហើយខាងក្រោមនៃអត្ថបទក៏យើងអាច copy ដែរនេះមានដាច់មកមាន total មាន cell មាន cell មានអីមកហើយតើតើជាមួយនឹង no return no អីនេះយើងអាចកំណត់បានដែរណា copy មកយក control z copy ហើយយកមកផាសនៅក្នុង excel មកនេះត្រង់ចំណុចនេះនេះដល់ព្រៀងតិចមក invoiceយើងមានលក្ខណៈបែបនេះឯងហើយត្រង់ចំណុចនេះយើងមាន total amount format cell ម្ដងទៀតដាក់មកបាទហើយ total កុំឲ្យខុសពណ៌ copy មាន buyer មាន seller នេះទៀតនេះ totaltotal បាទដាក់រូបមន្ត3នេះ select មកបូតបិទមុខកញ្ចក់មកវិញ enter អញ្ចឹងរាល់ចំនួនហើយមួយទៀត3កន្លែងនេះស្មើគណនីនេះ unit price បាទនេះមានចំនួន1វាគុណនឹងចំនួន unit price អញ្ចឹងស្មើនឹងកន្លោនេះគុណជាមួយនឹងកន្លោនេះបាទ enter ហើយអូសរូបមន្តនឹងមកโอเคឧទាហរណ៍ថាជាអីគេ GPS 1តម្លៃ60ដុល្លារបាទនេះវារត់អូតូចូលត្រង់ចំណុចនេះអញ្ចឹងជាខ្លឹមសារឲ្យ select អក្សរដាក់ពណ៌ទឹកបិចកម៉ៅមកបាទឲ្យវាស៊ីគ្នាគេតាស្រាច់ហើយសម្រាប់ table ហើយបន្តពីនោះនៅមាន buyer seller អូខេចូល buyer and seller នេះ copy មកហើយនៅក្នុង excel នេះស្រួលទេដាក់នេះមក buyer seller ហើយ trade ដាក់ trade មក seller ដូចហ្នឹងណាត្រេមបាទរួចជាការស្រាច់សម្រាប់ print preview ចូល print បាទនៅដាច់អត្តបទនៅអីនេះនៅសាលវែងយើងអាចស្រេបានលឺខិតទៅលើអញ្ចឹងចូលពេញ layout ចាត្រង់ចំណុចនេះឬក៏នេះមាននៅ space ច្រើនជាងអាចទាញចំណុចកណ្ដាលហើយទាញមកទាញទៅលើ item ទាញទៅលើ description ជាមួយនឹង amount បាទត្រូវចាំបន្ទាន់នេះហើយខាងលើស្រី marginស្រីម៉ាជីនបន្ថយម៉ាជីនតិចមក25បាទដាក់25ទៅអូខេអូនៅខាងនេះមួយទៀតខាងឆ្វេងម៉ាជីនទៅតាមឆ្វេង45អូខេធំច្រើនយក7វិញក៏បានដែរprint preview
này là sao tiền tiền một bên mà chẳng dừng ai vừa bàn pì trong chúng nội nâng ai dịch địch màu bàn pì description tiền bật hai máu hay màu cho môi nâng ní dạ chưa đồn hỏi cầm mọi lớp bật tọt này nè lớp tọt đất đất nè và sân trên lớp viên nâng thuở đặt là tập bọt đã bị đi dưỡng print trong lúc này nè hay thay mớ nằm bớ hay thay nè và lớp lớp hỏi hay thay sân ok lớp tỉnh đồng tỉnh đồng sẽ ở trâu sát và nè thay tiếp mà thay mấy smart này cho một nâng khai ăn nè và đôi cái nè và chân bán print preview luôn nè ai tiền tích máu tiền như này tích máu tiền cái lại này tích tiết máu bên nó dừng à cũng bị phá hại đã và cả bàn mũi tiết sẽ mẹ phê cho mùi nè phá máu nè lớp lớp hỏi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  print preview nè bàn ạ đã bọt phí bàn invoice phí lúc này ai bảo mà chỉ hiến mà cái này các bạn mà cái này các bạn chắc ai print máu dân cắt cho pi tới dân ai trả bà này xem nhé cả để dân thầy phơi thầy lờ invoice.